ជម្រាបសួរប្រិមិត្តស្វាគមន៍មកកាន់ Channel Mr. KH នេះគឺជាកម្ពុជាមហាជំនាញរបស់ពូពួនឌីលោកមុងដូច្នេះកុំឲ្យខាត់ពេលយូរទៅមើលជំនាញរបស់ពូពួនឌីលោកមុងនៅក្នុងវីដេអូទាំងអស់គ្នាអូខេឥឡូវមកជួបជាមួយនឹងពូឥណ្ឌាស្លៀកសារុងសូត្រក្បាលចងក្រមានេះវិញម្ដងមើលចោះយកតែដៃមកខាងនោះទេក្នុងការបោះអលឹកគឺពិតជាលឿនពិតមែនហើយអ្នកចាប់ក៏រហ័សអ្នកគប់ក៏លឿនអ្នកបោះឲ្យក៏អស់ទាស់ថែមទៀតមើលទៅពិតជាលុយអស់ទាស់តែម្ដងមើលបែបនេះហើយការងាររបស់គាត់ដូចជាសបាយវិញលែងហត់ហើយឥឡូវយើងមកមើលអ៊ំអ៊ំឥណ្ឌាលោកមុងស្លៀកសារុងធ្វើសំណងនេះវិញម្ដងគឺពិតជាលុយអស់ទាស់យកចានមកដួសស៊ីម៉ងដូចជាដួសបាយអញ្ចឹងបោះទៅបោះមកលឿនរបស់គាត់ពិតមែនគាត់កំពុងតែធ្វើបន្ទប់ទឹកមានឡាវតឿអូខេឥឡូវមកជួបជាមួយនឹងពូបារាំងស៊ីបាយក្តាំងចលក់ទឹកស៊ីអ៊ូនេះវិញម្ដងដៃរបស់គាត់រហ័សអស់ទាស់ដំដៃគូមើលចោះដៃខាងឆ្វេងសັບលឿនអស់ទាស់គ្មានពធុដៃនោះទេដៃស្ដាំអ្នកតម្រង់ដៃឆ្វេងអ្នកដាក់យកលឺសូតពុកប៉ាក់ពុកប៉ាក់តែម្ដងលឿនអស់ទាស់អូខេឥឡូវមកជួបជាមួយនឹងលោកពូឥណ្ឌាម្នាក់ទៀតហើយមិនខ្ជិលខ្វល់ជាមួយនឹងការងាររបស់គាត់ភ្នែកស្លើទៅមើលស្រីស្អាតស្លៀកខ្លីជិះម៉ូតូតាមខ្នល់នោះធ្វើប្រងើយដៃលឿនអស់ទាស់តែម្ដងពិតជាមិនធម្មនុញ្ញនោះទេសុភាសិតរបស់ពូឥណ្ឌាលោកមុងស្លៀកសារុងធ្វើសំណងតែងតែនិយាយប្រាប់កូនគាត់ថាធ្វើសំណងទាន់ខ្លួននៅក្មេងចាស់ទៅវង្វេងដើរផឹកស្រាថ្នាំមើលចោះគ្នាគាត់បួត20នាក់មកទៀះគេមួយធ្វើសត្វ3-4ជាន់ហើយគ្មានយកអីជំនួយទាញឡើងនោះទេប្រើតែមនុស្សសតជោគជះលឿនមកគាត់ពិតមែនអស់ទាស់អូខេឥឡូវមកជួបជាមួយនឹងពូឥណ្ឌាលក់មុងមកក្រុមនេះទៀតហើយគាត់កំពុងតែច្រកស្ពៃក្តោបចូលទៅក្នុងបេដើម្បីយកទៅផ្សារលក់មើលចោះអ្នកបោះក៏លឿនអ្នកកាត់ក៏ញាប់ដូចជាត្រូវចង្វាក់គ្នាល្អខ្លាំងណាស់ពិតជាមិនធម្មនុញ្ញនោះទេសុំសរសើរពួកគាត់គឺពិតជាជំនាញខ្លាំងណាស់គ្មានម៉ាស៊ីនណាជួយហើយគ្មានម៉ាស៊ីនណាលឿនដូចពួកគាត់នោះដែរឥឡូវមកមើលពូអារ៉ាប់ក៏មិនធម្មតាចាញ់ពូឥណ្ឌានោះដែរមើលចោះសម្អាតកន្លែងទីលានដើរលេងលឿនរបស់គាត់មានមនុស្សមកកណោអូខេមកមើលពូឥណ្ឌាម្នាក់ទៀតហើយមិនដឹងថាគាត់កំពុងតែធ្វើស្អីនោះទេទាញបោះយកហើយត្រូវកន្លែងរបស់គេពិតមែនឥឡូវយើងមកមើលគេរៀបកុងតឺន័រឡើងទៅលើទូកដនេះវិញពិតជាលោយអស់ទាស់អ្នករាយាយអ្នកបើកនេះក៏ជំនាញណាស់ដែរដាក់បានកុងតឺន័រមកកណោមកជើង50-60កុងតឺន័រឯណោះបើមិនរៀបវិញប្រហែលជាដាក់បានតិចប៉ុន្តែពូអស់នេះជំនាញអស់ទាស់តែម្ដងហើយអូខេកុំថាតែពូឥណ្ឌាជំនាញឥឡូវយើងមកមើលមីងម្នាក់នេះក៏មិនធម្មតានោះដែរគាត់កំពុងតែធ្វើនំអីនោះទេលក់ឲ្យគេដៃរហ័សអស់ទាស់តែម្ដងជោគចាក់ដាក់ពុកប៉ាក់លឿនរបស់គេពិតមែនអូខេឥឡូវយើងមកមើលលោកពូម្នាក់នេះកំពុងតែយកដែកដាក់ចូលទៅក្នុងទឹកមើលទៅគាត់គឺពិតជាជំនាញអស់ទាស់លឿនតែម្ដងដែកនេះដាក់ចូលទៅគឺត្រង់ភ្លុញតែម្ដងហើយអាយ៉ាឥឡូវយើងឈប់មើលពូឥណ្ឌាវិញឥឡូវយើងមកមើលកញ្ញាដ៏ស្រស់ស្អាតគោះមីយ៉ានេះអ្នកលឿនអស់ទាស់វ៉ោពិតជាមិនធម្មតាពិតមែនដៃរហ័សខ្លាំងណាស់គោះម្ដងបាន4 5 6 7 10ឯណោះអ្នកផឹកគឺផឹកមិនតនោះទេបើសិនជាបានប្រពន្ធម៉ាក់នេះឯងដឹងតាអេបងប្ដីក៏ភ័យចាប់តាផឹកទៅប្រពន្ធអ្នកកុសឲ្យចាំមើលតាដេកដឹកក៏ស្អាតដែរចាប់តាប្ដីដេកទៅអេកញ្ញាម្នាក់នេះគិតទៅជំនាញវិញសាច់ខ្សោះខ្ចីឲ្យខ្ជូនទៀតគោះស្រាក៏លឿនឥឡូវយើងមកមើលម៉ាស៊ីនពុះអុសរបស់គេនេះណែគឺពិតជាលយខ្លាំងណាស់មិនចាំបាច់ប្រើមនុស្សទៅពុះនាំទៅហត់នោះទេគឺប្រើម៉ាស៊ីននេះអូខេមកមើលលោកពូម្នាក់នេះគាត់កំពុងតែកាត់ដើមឈើឲ្យចេញជារូបរាងបេះដូងដ៏ខ្ជូតសម្រាប់ជូនស្រីស្អាតពិតជាមិនធម្មនុញ្ញពិតមែនពូម្នាក់នេះបេះដូងស្មោះខ្លាំងណាស់មកទៅបានជាកាត់ដើមឈើចេញជារាងបេះដូងបែបនេះមិនខុសពី Mr. KH នោះទេឥឡូវយើងមកមើលពូម្នាក់នេះជើងរបស់គាត់គឺពិតជារហ័សពិតមែនប្រហែលជាជំនាញខាងរត់ហើយមកទៅគាត់និយាយប្រាប់ថាពួកបាអញអត់ចោលទេមិនរត់ចោលគ្នាដាច់ខាតណាស់តែពួកបារត់មិនតាន់អញតើឥឡូវមកមើលអ្នកមីងរបស់យើងក៏រៀបចានលឿនខ្លាំងណាស់ដែរមើលចោះលុយរបស់គេពិតមែនគិតមិនយល់ឆ្ងល់ក៏មិនចេញផងដែរនេះណែអ្នកចុចគិតលេខនេះលឿនអស់ទាស់ដៃរហ័សខ្លាំងណាស់
ចេះតែកោតគិតត្រូវដែរចុះបើខុសតែមកប៉កអីដឹងតែខុសទៅមកឥឡូវយើងមកមើលវិធីសាស្ត្រក្នុងការបំបែកដុំថ្មដោយលោកពូមួកសម្នាក់នេះគឺពុតជាលយអស់ទោះគាត់បានយកដែកស្រួចស្រួចចំនួន4 10ដើមយកមកវាយបញ្ចូលជាមួយនឹងថ្មដ៏ធំនេះមួយសន្ទុះវាយផងផងទៅបែកខ្ចាយតែម្ដងអូខេនៅប្រទេសចិនគេចូលចិត្តជំនាញរាប់លុយខ្លាំងណាស់មើលនេះណែអ្នករាប់លុយម្នាក់នេះដូចជាជំនាញអស់ទាស់តែម្ដងអាណាគេអត់ល្អគឺយកដកចេញភ្លាមភ្លុចចំយកសហាវរបស់គេឥឡូវយើងមកមើលគេសម្អាតអាងទឹកនេះមើលចុះនៅខាងក្រោមវាគឺប្រឡាក់សិតតែដីគ្រាន់តែយកប្រដាប់បើទៅស្អាតភ្លឹងតែម្ដងអស់ទាស់របស់គេនេះគឺជាគំនិតច្នៃប្រឌិតថ្មីមួយសម្រាប់ពូពូធ្វើសំណង់ធ្វើផ្ទះឲ្យគេមិនចាំបាច់លើកចដៅនាំទៅហត់នោះទេជន់តាមតិចចដៅនឹងគឺវាចេះដើរខ្លួនឯងបន្ទាប់ពីការសម្អាតសួនកាត់ស្មៅឲ្យស្អាតហើយនោះគឺគេត្រូវផ្លុំខ្យល់នៅតាមផ្លូវឲ្យស្អាតផងដែរផ្លុំទៅស្អាតភ្លឹងតែម្ដងកតិចស្មៅគឺបែកខ្ចាយពូពូអស់នេះក៏មិនចាញ់ពូពូឥណ្ឌាផងដែរមើលចុះឈើប្រពន្ធមេដៃសោះដំគ្នាសុទ្ធតែ3 4នាក់ដំតែម្នាក់ឯងទៅហើយពេកតែគាត់ចង់ស្តាយអូខេឥឡូវយើងមកមើលគេត្រែអ្នកពលរដ្ឋអគីភ័យជួយសង្គ្រោះនេះវិញម្ដងរហ័សខ្លាំងណាស់ដៃលឿនពិតមែនចងខ្សែភ្លុចភ្លុចឡើងផ្លាច់ផ្លាច់លឿនទៅដល់លើបាត់នេះគឺជាក្រុមអ្នកដូកង់ឡានដូម៉ាស៊ីនប្រេងបាតអីសម្រាប់ឡានប្រណាំងនៅពេលដែលប្រតិបត្តិការលឿនអស់ទាស់តែម្ដងមើលចុះដូខ្វាច់ខ្វាច់បើសិនជាអ្នកដូកង់ឡាននៅតាមកដាស់ឡានអីដូលឿនចឹងប្រហែលជាសบายចិត្តអស់ទាស់ឥឡូវយើងមកមើលពូពូឥណ្ឌាទាំងអស់នេះគាត់ខំប្រឹងធ្វើការខ្លាំងណាស់មើលនេះអ្នកគាត់កំពុងតែទូអិតយកទៅដាក់លើឡានរបស់គេពូពូឥណ្ឌារបស់យើងតស៊ូខ្លាំងពិតមែននេះជាគំរូដ៏ល្អតើលោកអ្នកស្គាល់ពូម្នាក់នេះឬទេគាត់គឺជាអ្នកធ្វើអំពូលភ្លើងមាត់របស់គាត់ផ្លុំយូរយូរទៅរហូតទាល់តែប៉ោងដូចជាពេតប៉ោងអញ្ចឹងពិតជាអស់ទាស់ហើយនេះគឺជាម៉ាស៊ីនកាត់បេតុងនៅពេលដែលគេចង់កាត់បេតុងនៅត្រង់ចំណុចណាធ្វើជាទ្វារឬមួយក៏ធ្វើជាស្អីនោះគឺគ្រាន់តែយកម៉ូទ័រនេះទៅកាត់លយម៉ាអែមនេះគឺជាគ្រឿងចាក់កាត់ដើមឈើគឺពិតជាលឿនអស់ទាស់តែម្ដងមិនចាំបាច់ប្រើមនុស្សទៅអានោះទេគ្រាន់តែយកទៅដាក់ភ្ជាប់កាត់ប៉ុចលើកហើយកាត់ចេញជាកង់កង់មេឃតូចតូចវាសម្អាតឲ្យម៉ាអែមស្រស់ស្អាតអស់ទាស់លឿនពិតមែននៅប្រទេសគេឥឡូវគេលែងប្រើមនុស្សហើយគឺគេប្រើតែគ្រឿងចាក់នឹងឯងឥឡូវយើងមកមើលពូម្នាក់នេះគាត់កំពុងតែតម្រៀបកញ្ចក់ហើយនឹងកាត់កញ្ចក់ឲ្យចេញជារាងមូមូពិតជាអស់ទាស់កម្រាស់ណានៃ4 10សន្លឹកគាត់កាត់មកផ្លាត់ហើយបាត់មើលនេះណែកាច់មកផុសផុសចូបជាក់អីក៏ស្រួលកាច់ម៉េះអាយ៉ាឥឡូវយើងមកមើលពូកំមាប់របស់យើងខ្លាំងអស់ទាស់ពុតខ្សែកាប់មួយប្រពន្ធណាប្រពន្ធណីចេញជារៀងរង្វង់ដើម្បីតាក់ជាមួយខ្សែកាប់ផ្សេងទៀតអេហេឥឡូវមើលមើលពូពីរអ្នកនេះគឺពិតជាគំនិតឆ្នៃប្រឌិតអស់ទាស់របស់គាត់តែម្ដងពូម្នាក់អ្នករុញពីក្រោយពូម្នាក់ទៀតអ្នកកាត់ម៉ូទ័រចាំកាត់គឺពិតជាលឿនខ្លាំងណាស់បើសិនជាដើរកាត់វិញដឹងតែយូរតែម្ដងប៉ុន្តែពូពូអស់នេះគឺពិតជាគំនិតឆ្នៃប្រឌិតរបស់គាត់អស់ទាស់